Today, let's test AI and see how well it can translate languages. ថ្ងៃនេះយើងមកសាកល្បងប្រើ AI បកប្រែភាសាដោយផ្ទាល់សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Learn AI with Sonanបើអ្នកយល់ថាវីដេអូនេះមានប្រយោជន៍សូមចុច like និង share ទៅកាន់មិត្តភ័ក្តិក្រុមការងារនិងអ្នកដែលចង់ចាប់ផ្ដើមរៀន AI កុំភ្លេចចុច subscribe ដើម្បីកុំឲ្យខកខានមេរៀនថ្មីៗសូមអរគុណសម្រាប់ការទស្សនាហើយជួបគ្នានៅវីដេអូបន្ទាប់